រាបសួរស្ដីអ្នកនរគ្នាអ្នកគេខ្លះដែលធ្លាប់ឃើញពីរបៀបធ្វើនំបញ្ចុកនៅតាមស្រុកស្រែជនបទថ្ងៃនេះខ្ញុំបានទៅស្រុកហើយឆ្លៀតទៅទិញនំបញ្ចុកក៏ដល់ពេលអញ្ចឹងឃើញ process នៃការគាត់ធ្វើតែខ្ញុំអត់បានថតទាំងអស់អ្នកខ្ញុំចង់ថតផ្នែកមួយជ្រុងមួយជ្រុងហើយ process តិចតួចដែលខ្ញុំឃើញពួកគាត់ធ្វើ recycle ទៅវិញទៅមកអញ្ចឹងចង់យកមកឲ្យអ្នកនរគ្នាមើល process នៃការធ្វើនំបញ្ចុកនោះខ្ញុំក៏មិនសូវដឹងច្បាស់អ្នកនរគ្នាអញ្ចឹងខ្ញុំគ្រាន់តែថតឲ្យអ្នកនរគ្នាមើលរបៀបថាគាត់ដាក់ម្សៅមិនអីមិនហើយនំបញ្ចុកនឹងមិនហើយគេសកត់វាមិនទើបចេញជារស័យនំបញ្ចុកហើយអ្នកភូមិគេចាប់មករបៀបម៉េចអីអញ្ចឹងណាគ្រាន់ថានំបញ្ចុកនេះវារក្សាទុកគាត់បានយូរអានេះដោយសារពួកខ្ញុំត្រូវញ៉ាំភ្លាមអញ្ចឹងពួកគាត់ចាប់ភ្លាមស្រង់ភ្លាមហើយយើងយកមកញ៉ាំភ្លាមដែរព្រោះបើសិនជាទុកកាន់តែយូរនំបញ្ចុកនោះវារៀងខ្មៅណានេះវាឡើងទៅជាពណ៌ខ្មៅហើយវាអត់ស្វិតដូចនំបញ្ចុកដែលយើងទិញទៅតាមពេញទេរបៀបយ៉ាប៉ុន្តែគ្រាន់តែរសជាតិគឺវាឆ្ងាញ់អ្នកគ្នាហើយគ្រាន់តែអ្នកគ្នាអាចមើលប្រសិននៃការធ្វើបានដូចខ្ញុំដាក់នៅក្នុងហ្នឹងហើយបញ្ជាក់សម្រាប់អ្នកនរគ្នានេះគឺជារបៀបនៃការធ្វើនំបញ្ចុកតាមបងប្អូនអ្នកស្រែជនបទរបស់យើងណាអ្នកគ្នាមិនមែនជាគាត់ធ្វើលក់សម្រាប់អាជីវកម្មអីធំដុំណាស់ណាព្រោះនេះគឺយើងលក់តាមស្រុកភូមិស្រែចម្ការអញ្ចឹងទៅខ្ញុំជិះវាអ្នកនរគ្នាគិតថាពួកគាត់មានអនាម័យអីអញ្ចឹងណា។